ăn lo thì ghê rồi. Nhung nó còn lăn nhung nhung ơi, nhung mà lê nhung hay nan à nó nhung hay nan nó cũng score chứ không mày tha mày thế nó nhung đang bị lục quá nó có ra cái này chứ nhung sơ score là អរិទ្ធ ទឹក មក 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 ទឹក មកជាតិជុំទឹកអប់ពងចៃអានេះហើយខាប់លួសជាងគេមិនមែនពងចៃទេមិនមែនពងចៃទេពងចៃទេជាតិជុំដល់ពងចៃដល់ពងចាស់មកបាត់ហើយមិនមែនអពងស្នាអូហូតតប់ចូលបន្ថែមពងថៃមកណាមកណាអានេះតាមមិនហៅអត់នោះទេបាត់ដៃទៅបានដាក់ពីលើមិនបាត់ទៅហាប់ទៅដាក់លៃទៅណាហាប់ណាអីពងបលៃហាប់ទៀតជាប់ជាប់ហាប់លោកគ្រូជាប់ហាប់អត់រស់ឯងជន់ជន់ទូហាក់ប៉ុណ្ណឹងខ្ញុំប៉ុណ្ណឹងខ្ញុំប៉ុណ្ណឹងឲ្យចាំទូចាំយកដីទៅវិញយកដីទៅចាំដីចាក់ឈីថាទៅលើថៃអូមកតាំងមកអាកូន500ដើមទៀងឥឡូវដីម៉ាក់ពូនម៉ាក់នេះស្ទឹម5 6ខ្លួនបាច់ហើយចុះណាមកតល់ណាទឹកមកប៉ារួចតែការថ្មីតាមតែការថ្មីអូយបានដល់មកដល់ណាត់ផងគុណតាមដើមគឺបានដើមបានឡើងមកបានដើមគុណហើយចាំប្រាប់ផងអានេះអត់ទេល្អគឺតាមដើមគុណហ្នឹងគុណអត់លោកមកប្រឹកមកនេះគុណមកយូរអត់កើតទេបានវិជាតែដំណឹងមកទៅរកគុណហើយគឺដល់សាក់ឡើងបានលោកដាំមួយគុណគឺបងបាទតែលោកឯស្រោជាមួយនឹងវាចឹងទៅតាមតាមគេលោះមកមនុស្សទឹកឆ្លើយវាតាមបងអូនអានេះតាមតាមទៅតាមគុំតើបានដោយអរិញមកយូរគូនគូនអរិញចាំបានតែចូលឆ្នាំចូលនេះទេអង្គតើទីតាការីគួយទៅកន្លងកាលនៃជំនឿទីតែជំនឿវត្តណាតែអភិវឌ្ឍជូនគួយទៅកន្លងអ្នកកម្មការហើយនឹងចា3 4កន្លែងនេះកន្លែងស្រាប់វត្តណាវត្តខាងរៀននេះរៀននៅនេះបកទីក្នុងបងបងរៀនដល់មកខាងគេគាត់តែអត់មានណាវិញផងទូខាងនេះមានបានបានតែអាចយ៉ាងណា
វាណាស់លីតែវាចោតតើមកបលាមេមកពួនគូនេះតាមពួនកោកោគឺកោលហើយគឺកោលកោលផងមើលកោលផងអាក្លាមនោះឡើងពីពីឡាមអាបារោទៅណាទៅទៀតទៅតែ